្ដីបីកូនលូនឡើងរោងការទាំងទឹកមេត្រាស្រក់លើខាន់ស្លាស្នេហាចុកឈាមចងដៃសពកូនលខោនស្នេហ៍ចៅព្រាមលែងការគំរាមក្បត់ឈាមគំរួងដល់រួងលោកេសុកនាងសាចប្រឡែងនឹងស្នាថ្ងៃសៅរ៍ព្រួលប្រែទឹកប្រាំងបំបែកញែកនាងពីប្ដីខាងលខោនទុនសាយខ្លាយជារាជសីបាយខុនចងដៃអាយរូបភក្តីចងដៃសពកូនអសំពីកម្មចាំតែសពកត់រួងស្រីកំសត់ឲ្យព្រាត់ភូមិតែសោះសូនទឹកប្រាំងទឹកណែជើងនឹងក្បូនអើកាត់ទូកូនជុំនូនទឹងភ្នែកតោការឿងមនុស្សជារឿងដានកងរតេជួបគ្នាថ្ងៃនេះថ្ងៃស្អែកក៏ប្រែងបែកពីអោបត្រាដូចទៀងលោកថាអាបាច់ជូនខ្លាទើបនៅស្រុកបានកងរតេជួបគ្នាថ្ងៃនេះថ្ងៃស្អែកក៏ប្រែងបែកពីអោរាសំពីទឹកភ្នែកសែនភ្នោបុត្រាដូចពីងលងថាអាបាច់ជូនខ្លាទើបនៅ